អនុញ្ញាតគោរពនិងជម្រាបសួរអស់លោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីក្តៅៗមុននេះបន្តិចសម្តេចតេជោហ៊ុនសែនបានចូលរួមរំលែកតោកគ្រូសាស្ត្រឆេវរិទ្ធីនិងចូលបុណ្យនៅថាវិការចំនួនប្រាំពាន់ដុល្លារជុំវិញដំណឹងដល់រន្ធន់ប្រធានមេចុងភៅលំដាប់ផ្កាយប្រាំនិងជាគណៈកម្មការកម្មវិធី បានទទួលមរណភាពកាលពីថ្ងៃទី21ខែតុលាឆ្នាំ2020វិលៀមម៉ង់2:01នាទីរំលងអាត្រៀនយប់មិញធ្វើឲ្យសមាជិកគ្រួសារក៏ដូចជាមិត្តរួមអាជីពសម្ដែងការសោកស្ដាយយ៉ាងខ្លាំងជាក់ស្ដែងនៅមុននេះបន្តិចនាថ្ងៃទី21ខែតុលាឆ្នាំ2020បើយោងតាមរយៈ Facebook របស់ Chef Jessica បានប្រាប់ដំណឹងមួយឲ្យដឹងថា សូមអរគុណដល់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រទេសជានិច្ចកម្ពុជានិងសម្ដេចកតេប្រិតបណ្ឌិតបុរនីហ៊ុនសែនដែលតែងតែយកចិត្តទុកដាក់ដល់កូនចៅពេលកូនចៅជួបគ្រាលំបាកមិនថាពេលណាវិនាទីណាលោកទាំងពីរតែងតែជួយគ្រប់ពេលសូមអរគុណប៉ាដែលបានអញ្ជើញចូលរួមដំណាងជំនួសលោកទាំងពីរ ស្របពេលនោះដែរអ្វីដែលគួរឲ្យចាប់អារម្មណ៍នោះគឺឪពុករបស់កញ្ញាជេសីកាគឺជាអ្នកតំណាងដ៏ខ្ពង់ខ្ពស់របស់សម្ដេចតេជោហ៊ុនសែនបាននាំយកថវិកាចំនួន5000ដុល្លារទៅជូនភរិយារបស់លោកស៊ីសុផានរិទ្ធីហៅឆេវរិទ្ធីចាសម្ដេចតេជោហ៊ុនសែននិងសម្ដេចកតេប្រិតបណ្ឌិតបុរនីហ៊ុនសែនបានចូលរួមរំលែកទុក្ខគ្រួសារឆេវរិទ្ធី ហើយក៏បានចូលបន់នៅថាវិការចំនួន5000ដុល្លារលោកទាំងពីរពិតជាតែងតែយកចិត្តទុកដាក់ចំពោះកូនចៅពេលដែលកូនចៅជួបការលំបាកមិនថានៅទីណាកន្លែងណាឡើយចាហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ជាក់តែត្រឹមនេះឥឡូវយើងងាកមកតាមដានព័ត៌មានជាបន្តទៀតដែលតេតងទៅនឹងបុរសម្នាក់បងសំណាញ់យកត្រីតែបែរជាបានកំណប់មានតម្លៃច្រើនជាង 2.6 លានដុល្លារអាមេរិកចាថាតើបុរសរូបនេះនេសាទបានអ្វីនោះបានជាមានតម្លៃបែបនេះឥឡូវយើងតាមដានព័ត៌មានលម្អិតទាំងអស់គ្នាបុរសនេសាទកំសត់ម្នាក់មានឈ្មោះថាខាលីនបងសំណាញ់ដើម្បីរកត្រីទៅចិញ្ចឹមជីវិតថ្ងៃមួយពេលកំពុងពិនិត្យមើលក្នុងសំណាញ់គាត់បានធំក្លិនស្អុយយ៉ាងខ្លាំងតាមរយៈខ្យល់មកពីចម្ងាយដោយការចង់ដឹងចង់ឃើញឲ្យប្រាកដគាត់បានសម្រេចចិត្ត ងាកមើលទូករបស់គាត់ម្ដងទៀតប៉ុន្តែគាត់មិនបានឃើញអ្វីឡើយតែគាត់បានឃើញវត្ថុចម្លែកម្យ៉ាងមើលទៅដូចជាដុំថ្មហើយបានជាប់នៅក្នុងសំណាញ់របស់គាត់គាត់មិនបានដឹងថាវាជាកំណប់ទ្រព្យដែលជាអំណោយពីមហាសមុទ្រនោះទេទោះជាយ៉ាងណាគាត់ក៏បានសម្រេចចិត្តយកវាទៅផ្ទះគាត់បានប្រាប់ប្រព័ន្ធផ្សព្វផ្សាយក្នុងស្រុកថា គាត់កំពុងរៀបចំធ្វើដំណើរត្រឡប់ទៅផ្ទះវិញបន្ទាប់ពីគាត់បានសាងសំណាញ់នៅពេលនោះក្លិនស្អុយក៏សាយភាយមកគាត់បានអូនមើលយ៉ាងជិតហើយឃើញវាជាប់ក្នុងសំណាញ់វាមានទម្ងន់ជាង60គីឡូក្រាមខណៈដែលទូករបស់គាត់មានប្រវែងតែ6ម៉ែត្រគាត់បានព្យាយាមយ៉ាងអំណត់ដើម្បីយកដុំថ្មចម្លែកនោះដាក់នៅលើទូកហើយដឹកវាយកទៅផ្ទះពេលទៅដល់ផ្ទះគេបានប្រាំ គាត់ថាវាគឺជាថ្មកំអួតត្រីបាឡែនហើយត្រូវបានគេហៅថាអាំបឺគ្រីសក្រុមអ្នកជំនាញបាននិយាយថាវាគឺជាកំណប់ទ្រព្យដែលមានតម្លៃជាង 2.5 លានដុល្លារអាមេរិករយៈពេលដ៏ខ្លីសោះអ្នកនេសាទរូបនេះបានផ្លាស់ប្ដូរជីវិតរបស់គាត់ហើយគាត់បានអរគុណដល់ក្លិនស្អុយនោះអ្នកនេសាទម្នាក់នេះក៏បានបន្ថែមទៀតថា គាត់នឹងឈប់ធ្វើជាអ្នកនេសាទដើម្បីទទួលយកជីវិតថ្មីដែលប្រសើរជាងមុន។គាត់បានបដិសេធមិនព្រមលក់ដុំថ្មកំពួតត្រីម៉ាឡែននោះឲ្យទៅក្រុមអ្នកផលិតទឹកអំក្នុងស្រុកក្នុងតម្លៃ 26,000 ដុល្លារនៅក្នុង1គីឡូក្រាមទេដោយគាត់គិតថាវាជាវត្ថុដែលមានតម្លៃថ្លៃជាងនេះទៅទៀត។ចាសំណាងពិតជាមើលមិនឃើញមែន។បុរសអ្នកនេសាទម្នាក់នេះថ្លៃទៅជាអ្នកមានក្នុងមួយពោប្រិចភ្នែង ដោយគាត់បានបងសំណាញ់ហើយក៏ប៉ះទៅនឹងកំអួតត្រីបាឡែនដែលវាមានទម្ងន់រហូតដល់60គីឡូក្រាមឯណោះដែលគេប៉ាន់ប្រមាណថាវាអាចលក់បានលុយប្រមាណជាជាង 2 លានដុល្លារកន្លះឯណោះតម្លៃនេះពិតជាច្រើនខ្លាំងមែនទែននេះក៏មិនមែនជាលើកដំបូងនោះដែរដែលអ្នកនេសាទ
nơi sát bán công ua trầy bà lá nỉ. Cảm bì môn môn mông, có mẹ nơi sát bán đầy. Hỏi bụ gót cậu bán thay từ chiên nẹ mến đôi xa tay công ua trầy bà lá nỉ. Đôi xa tay viêm mến ạ thạp rồi dối khăn nà. Kế dục viết thua chìa cường sống thua tực âm. Nâng cường xâm an tự thua ôi viêm mến đâm lái của bụ bán nỉ. Chà hơi tệ tôn nông bồn mình đi đáy của xô mình chọc tại trâm nỉ. Ở con mong bồn tiền ọc nế. Xôm chọc subscribe nâng rụp cân đắng đâm bầy từ tuột bàn bồn mình thamay thamay chìa bần tỏ tiền. Xôm ọc cún, xôm cơ rụp lìa.